សមត្ថកិច្ចធ្វើការឃាត់ខ្លួនសង្ខ្លែងខ្លាយ8អង្គដែលបន្លំខ្លួនទៅបិណ្ឌបាតនៅផ្ទះប្រជាពលរដ្ឋសង្ស័យមួយក្រុមដែលមានគ្នា7នាក់រួមជាមួយនឹងអ្នកបើកឡានម្នាក់បានក្លែងបន្លំធ្វើជាព្រះសង្ឃដើរបិណ្ឌបាតតាមក្នុងផ្ទះប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានខណ្ឌពោធិ៍សែនជ័យត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនកាលពីថ្ងៃទី13ខែមករាឆ្នាំ2023លោកវរៈស្នៃឯកមនវុធីអធិការនៃអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យបានដឹងថាក្រោមការចងអល់បង្ហាញពីឯកឧត្តមស្នៃឯកសធិតអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញលោកបានដឹកនាំកម្លាំងចុះល្បាតពួនស្ទាក់នៅក្នុងមូលឋានស្របពេលនោះក៏ឃាត់ខ្លួនសង្ឃខ្លែងខ្លាយចំនួន7នាក់និងអ្នកបើកបររថយន្តម្នាក់ដែលបន្លំខ្លួនជាព្រះសង្ឃដើរបិណ្ឌបាតតាមផ្ទះប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានខណ្ឌពោធិ៍សែនជ័យវត្ថុតាងរួមមានរថយន្តចំនួន1គ្រឿងបាតសម្រាប់ដាក់បាយចំនួន7សម្រាប់ឆាត់បាំងថ្ងៃចំនួន7ស្បង់ជីវរ1ចំនួននិងសម្ភារៈ1ចំនួនទៀតផងដែរបច្ចុប្បន្នជនសង្ស័យត្រូវបានកម្លាំងនគរបាលនៃអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យធ្វើការឃាត់ខ្លួនដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការចាត់ការតាមផ្លូវច្បាប់ផងដែរខ្ញុំស៊ូម៉ាពីកម្មវិធី One Insight ក្រុមហ៊ុន Macaland គម្រោងដីឡូនៅលំនៅឋានដែលមានទីតាំងនៅក្បែរតំបន់ដែលមានសក្តានុពលបំផុតនៅក្នុងខេត្តត្បូងឃ្មុំទិញដីចំការខ្នោការ៉ុតពីគម្រោង Riyad Farm ទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញMacaland បន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលតើលោកអ្នកចង់បានគម្រោងដីឡូដែលមានការបង់រំលោះសុទ្ធជាមួយនឹងការប្រាក់ 0% ដែរឬទេក្រុមហ៊ុនដង្ខៅអចលនទ្រព្យនឹងផ្ដល់ជូនលោកអ្នកនៅដីឡូបែបអាជីវកម្មនៅក្នុងតំបន់ដែលមានសក្តានុពលបំផុតនឹងការអភិវឌ្ឍលើគ្រប់វិស័យសាឡបងទទួលយកបបិសោតនៅរសជាតិអាហារបែបអឺរ៉ុបមានហាឡាល់វត្ថុធាតុដើមល្អៗអនាម័យខ្ពស់ជាមួយនឹងបរិយាកាសយ៉ាងស្រស់ស្រាយនៅជាអ្នកឋាន306 Cool Make Eva Cool CPC New ព័ត៌មានពិតគ្រប់ជ្រុងជ្រោយ